ស្វាគមន៍បងប្អូនគ្រប់គ្នាមកកាន់វីដេអូមួយនេះហើយនៅក្នុងវីដេអូមួយនេះគឺជាដំណឹងសម្រាប់បងប្អូនទាំងអស់គ្នាជាអ្នកសិក្សាភាសាអង់គ្លេសហើយចង់ពង្រឹងសមត្ថភាពនៃការសរសេរភាសាអង់គ្លេសអញ្ចឹងដើម្បីឃើញថាសិស្សនិស្សិតមួយចំនួនកំពុងតែមានបញ្ហានៅក្នុងការសរសេរអញ្ចឹងដូចជាឧបករណ៍មិនទាន់ស្វែងយល់អំពីក្បួននៃការសរសេរក៏ដូចជាវេយ្យាករណ៍នៅក្នុងការសរសេរនិងទម្រង់ផ្សេងៗនៅក្នុងការសរសេរភាសាអង់គ
ហើយនៅក្នុងនោះផងដែរគឺយើងបានបន្ថែមតទៅជាមួយនឹងចំណុចវេយ្យាករណ៍ពិសេសសម្រាប់ប្រើប្រាស់នៅក្នុងការសរសេរ អញ្ចឹងការសរសេរវាពិតជាមានសារៈសំខាន់ណាស់ជាពិសេសគឺ ដើម្បីយើងចេះសរសេរភាសាអង់គ្លេសមួយបានត្រឹមត្រូវហើយនឹងមានលក្ខណៈស្តង់ដាដូច្នេះត្រឡប់មកវិញនៅក្នុងខសិក្សារបស់យើងគឺយើងផ្ដោតទៅលើ តើតើយើងសិក្សាផ្នែកក្រាបនឹងវាមានសារៈសំខាន់នេះគេខ្លះហើយយើងយកទៅប្រើនៅក្នុងស្ថានភាពអីខ្លះអញ្ចឹងនៅក្នុងវីដេអូមីនេះគឺមានប៉ុណ្ណឹងហើយនៅក្នុងវីដេអូក្រោយគឺយើងនឹងផ្ដោតទៅលើតើនៅក្នុងខសរបស់យើងគឺយើងត្រូវសិក្សាទៅលើផ្នែកសំខាន់ៗអីខ្លះនៅក្នុងការក្រាប Writing ឬក៏វគ្គសិក្សាផារ៉ាក្រាបរបស់យើងយើងផ្ដោតទៅលើចំណុចគេខ្លះហើយបងប្អូននឹងរៀនសូត្រអ្វីខ្លះអំពីចំណុចទាំងអស់ហ្នឹងអូខេអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងហើយកុំភ្លេចជួបគ្នានៅក្នុងវីដេអូក្រោយអរគុណសំណាងល្អទាំងអស់